นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะทิฏฐิยานะมัสสาวัยกุมภะพระสัมมาสัมพุทธเจ้าพระองค์ทรงตรัสโนสัจธรรมโดยประเสริฐของพระองค์เป็นมีครูบาอาจารย์นาประกอบพระองค์เลยทรงถวายบังคมพระพรนั้นปราริยสังโดยที่บรมสัมมาทรงถวายบังคมฤทธิ์ประคุณพระเจ้าอัตตกาวะรุปรังสัยព្រះប្រកមានលើទួលនៅជាតិស្មារពពកកតថាចាប្រកាសថាគ្រប់ព្រះអង្គដែលត្រូវតែមានក្នុងឱកាសនេះចម្រើនពរគួរគោរពញាតិញោមព្រះវិជាចាជាឱកាសជាឧបាសកឧបាសិកាជាយកជាកាញាតិញោមទាំងអស់ព្រះសម្មាសម្ពរដែលបានអញ្ជើញមកគោលបំណងចូលរួមរំលែកនៅសេចក្តីទុក្ខជាមួយនឹងសង្គមគ្រួសារនៃតោះនៅក្នុងហើយប្រៃថ្ងៃព្រម400ខែអាសត្វឆ្នាំកាលចត្វាស័កពុទ្ធសករាជ2566ដែលជារាត្រីទី3នៃការព្រះកាលជាយាទៅប្រពតឧបាសិកាមានសតិជាលោកឡងចន្ទមេយុគ92ឆ្នាំសត្វលោកឡងចំណោះជាវរអរុណរាំតៃរបស់ហងេនទឹកទឹកធៀបលោកឡងរេត្រៃនេះមានញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលយើងបានឃើញក្នុងទីកន្លែងមុខសម្ចាស់ដែលមានន័យថានេះហើយជាឧបាសិកាមួយរូបឆ្លងតែបំពេញនៅក្នុងប្រយោជន៍ចំពោះសង្គមគុំប្រុសវត្តអារាមតាមចំណាំដូចជាប្រវត្តិបានចាអាមជែកជួយនឹងក្នុងដាក់អំណរនេះដែរលទ្ធផលដែលកើតមានគឺក្នុងទីកន្លែងមុខនៅក្នុងរាត្រីនេះគឺជាលទ្ធផលដែលលោកយាយកបាមធ្វើទុកជាខាងដើមកបាមអប់រំទុកជាខាងដើមលើហើយបើសិនជាលោកយាយកបាមការអប់រំសង្គមទុកជាខាងដើមទេប្រហែលអ្វីដែលយើងបានធ្វើក្នុងទីកន្លែងមុខនេះក៏ប្រតាមដូចប្រមាណដែរជាក្នុងវិលាព្រះនិងតត្លោកម្មពេលដែរគោលចៅញាតិតលរបស់កោះដែលបាននឹងកំពុងបាត់ទៅនៅបុគ្គលនៅរូបជាទីគោរពជាទីស្រឡាញ់ក្នុងដំណើរជីវិតជាទីស្និទ្ធស្នាលនៅក្នុងសាធិវិញ្ញាណអត្តមាទាខ្ញុំប្រកាសមកតរតន្តរតូនយោរង
សេដ្ឋីគ្រប់នេះសម្ពោធព្រះចៅអភិការគណៈកម្មការវត្តអរិយរាជស្ដីដែលបានបាត់មនោគូបាទីការមួយរូបធ្លាប់តែតំណុកបំរុងនៅក្នុងពុទ្ធសាសនាវត្តអារាមហើយពិសេសគឺថាកូនចៅនេះបន្តបានបាត់មនោព្រះនៅអង្គក្នុងដំណើរជីវិតគឺបាទីការទៅពីខ្លួនឯងតែកត់ទីអស់កូនចៅហើយកំពុងក្លងតែត្រឹមថាក្លងតែរួមក្លងរួមចូលដំណើរតាមលោកខាងមុខក្នុងជំនាញរួមកាលទៅទីដោយថាជាព្រះជាការនៅក្នុងក្នុងគុំរបស់យើងដែរហើយក៏ពុទ្ធបរិស័ទនៅក្នុងចំណងជើងវត្តនិងនៅក្នុងក្នុងគុំផងរបស់ជាមួយអបាបាត់ទៅនៅសមាជិកានៅរួមក្លងតែព្រះបន្ទូលទានសំខាន់ក៏សារសំខាន់នៃសមាធិដែលរួមស្បរួមសុខជាមួយគ្នាពេលនេះក៏បាត់បង់ទៅដែរប៉ុន្តែជាសក្តិទេពមួយដែលប្រាប់ឲ្យយើងទាំងអស់គ្នាដែលកំពុងតែមានជីវិតឬកថាមានតម្រូវរកនៅឬកថាដែលបានអញ្ជើញមកសូមអង្គុយក្នុងទីនេះលោកមកមរតកអន្តរមាលោកពុទ្ធកំដំបានស្ដាប់ទៅហើយថាទីបំផុតនៃសក្តិទាំងឡាយគឺត្រូវទទួលនូវផលមួយគឺបរមត្ថផលឯងហើយហើយជាឱកាសមួយសម្រាប់យើងទាំងអស់គ្នាដែលនៅរកជាឱកាសមួយសម្រាប់យើងទាំងអស់គ្នាដែលបានអញ្ជើញមកនេះក្រារំទីរំលែកទុកជាមួយនឹងសង្គមគ្រួសារនេះតោះជាពេលវេលាមួយដ៏ប្រពៃសម្រាប់យើងធ្វើការព្រះរាជពិចារណាសោះឲ្យយើងទៅណាក្រោយទៅថាកុំតែមុខតែថ្ងៃណាមួយវេលាណាមួយពេលណាមួយយើងក៏ទទួលនូវផលមួយដូចជាឧបាទិកានឹងជីវិតក្នុងរយៈពេលដែរជាតែក្នុងឱកាសនេះអភិបាលជាតិយើងប្រកាសថាបាទជាសូមអរគុណចូលរួមដល់រាយជួបទីទុកជាមួយនឹងសង្គមរបស់ថានៃសពដែលមានគោលចៅរបស់វិទ្យាធានអតិថិជនទូទាំងនេះដែលត្រូវតែធ្វើដំណើរមកដល់ប្រទេសថៃថ្មីក្នុងនាមជាបុគ្គលរបស់វិទ្យាធានបាទទីទុកហើយបងងាយងាយក្នុងងាយទុកជាយ៉ាងណាក៏ដោយយ៉ាងព្រៃមកដែរគុណធម៌របស់បងប្អូននេះអាចនឹងថាបំផាយកត្តកម្មនៅរឿងកម្មរបស់បតាទុកជាយ៉ាងណាក៏ដោយតពុពុទាមកហើយជួបប្រតិបត្តិចំក្រោយនៃកម្មវិបរបស់ណាស់ហើយរបស់គាត់នេះក៏ចាក់ពុទ្ធាជាវិស័យមួយរបស់ពុទ្ធរបស់បាទផងដែរជាងនៅក្នុងរយៈពេលនេះទន្ទឹមនឹងការបាត់បង់ជីវិតទៅហើយដាក់តែគុណកូនចៅមានសម្ដានក្នុងសង្គមគ្រួសារនេះស្បអមជាមួយនឹងសម្ដានព្រមរៀនគ្រប់ចំអត្តផលបានរួមរងសាមគ្គីនេះដើម្បីធ្វើបុណ្យជាបណ្ដាស្បនេះជូនចំពោះលោកប្រាយជូនចំពោះលោកញាជូនចំពោះលោកណាត់ហើយគុណ
ដើម្បីតែងតែងឡើងនៅតំណែងតាកចំរយរបស់របស់កូនចៅក្រៅអំពីការចិញ្ចឹមបីបាច់ថែរក្សាបំពុះបំរុងគាត់ចាត់កម្មអំពីសត្វមានវិញ្ញាណរីរហូតមកដល់ការជឿទៅកាន់អង្គការគំនិតតាមអង្គការជំនឿនេះជាចំរយបញ្ចប់នៅជារាងរបស់យើងចាប់ទៅជាងចាប់កម្មពីថ្ងៃកំពុលរោលកំបីមកកួនហើយតាមតែទៀតនេះក៏បញ្ជាក់ឃើញថាចិត្តចិត្តរបស់កូនចៅដោយយល់ឃើញថាអ្នកម្ដាយដែលជាអ្នកមានគុណជាអ្នកដែលមានកំណើតទៅជាអ្នកអោយជីវិតបានជីវិតកូនបានជីវិតចៅមកប្រកបថ្ងៃនេះគឺមានម្ដាយឪពុកហើយជាខាងដើមអញ្ចឹងបីតែតែតាបំពុតក្រងប្រកោរបស់ថ្ងៃអោយកូនប្រុសកូនស្រីថ្លៃទៅជាមនុស្សលោកក្នុងសង្គមដូចគេដូចឯងអោយថ្លៃខ្លួនទៅជាបុគ្គលមានរូបជាទីគោរពជាទីរាប់អានដូចពេលនេះតាគួររបស់ណាស់ដែរបាទឡាប់ទៅកូនចៅបានយកអស់ជីវិតទៀតទុកអត្តាអស់ពីចិត្តដើម្បីដំណើរឡើងនៅកតញ្ញូតាផងអស់ជាមួយនឹងអឡោះអឡៃរបស់កូនចៅទាំងអស់ទៀតក្នុងនាមជាបតុជនប្រកាសយើងនឹងហើយថាផងមួយនេះណាស់ណាតែគ្រប់ប្រកាសបាទទាំងអស់តែយើងដាក់ដេចទៅដេចហើយវៃគ្នានឹងមិនបានទេប្រសៀងជនធម្មតាជាតាមតែជនតែជាមេការថាថាសំណាក់អឡោះអឡៃស្ដាយនៅអ្វីដែលគេទីចលិតទីប្រជាតែបពុតជាម្ចាស់ប្រាក់សម្ដែងបានប្រែថាអ្វីដែលត្រូវតែជាចិត្តរបស់យើងទីបំផុតត្រូវតែប្រកបប្រាក់ជាអ្នកចាត់ចែងទៅវិញទៅធម្មតាដូចជាឧបាសិកាមានជីវនេះជាទីត្រូវតែរបស់កូនប្រុសកូនស្រីនៅលោកនេះតប្រាប់កូនប្រុសកូនស្រីកូនប្រុសកូនស្រីក៏ប្រាប់ពីបាត់ទីដែរនេះហើយគេពោពុតតែប្រសមាសំពុតជាម្ចាស់ត្រង់ប្រាក់សម្ដែងទុកមកតែញាតិញោមពុទ្ធបរិស័ទបានជ្រាបជ្រាបហើយនោះហើយសក្តិក្នុងរយៈពេលដែរកាលមានទីកិច្ចកម្មទីកន្លែងឲ្យបានសរុបឡើងមានគណៈចាត់តាំងរៀបចំឡើងនេះក្នុងអង្គមានការសម្ដែងនៅប្រកបទេសនាតាមប្រវេណីរបស់មានពីគងពីការមកជាមានរាល់គូប្រុសគូយើងណាស់តាមពុទ្ធសាសនាតាមណានៀនកិច្ចកម្មជាវេវេនយ៉ាងតែងតែរដ្ឋនីយបតង់ឲ្យជាអង្គសំកតិកទៅតាមតែងអបង្កើប្រាប់ជាយទេអត្តន័យកម្មវិធីរបស់បានប្រកបឡើងគោលបំណងក៏មានអ្វីក្រៅអំពីជាធម្មបណ្ណាការចេញជូនទៅដល់ញាតិតាមចិត្តឆ្ងាយដែលជឿយល់មករួមប្រតិក្នុងកម្មវិធីរបស់យើងពេញក្នុងរយៈត្រៃនៃកម្មវិធីបន្ទាបណ្ណតបឧបាសិកានេះជឿនៅក្នុងគុំដៃទ្រូងរបស់យើងក្នុងរយៈត្រៃថ្ងៃ900ខែអាសាហ្នឹងអត្តមាគាបានទទួលការរកនានិមន្តអំពីសំណាក់ជូនចៅដើម្បីឲ្យជួយបំពេញនៅចាត់ទុកសច្ចធម៌កថាដើម្បីរួមចំណែកជាគុសលនៅក្នុងរយៈត្រៃនេះជាអត្តមាធិបមិនបានសម្ដែងក៏សូមអធិស្ឋានជាត្រៃ
ទីគណៈនៃព្រះគុណព្រះតង់ព្រះអង្គញាតិញោមពុទ្ធបរិស័ទអមអតែបានមានវត្តមាននៅក្នុងពេលនេះក្រែងមានលើសខ្វះដោយប្រការណាមួយសូមមានកម្ដានថ្ងៃទឹកទឹកថ្ងៃជាត្រៃរកាតម្លៃរបស់ក្នុងព្រះព្រៃនេះផងហើយសូមទើបយកយន្តការផងមកម្លេះយន្តការផងក្នុងព្រះព្រៃនេះអាត្មាទៀតខ្ញុំប្រកាសណាក៏មានយកទៅឯក្រោមទីពុទ្ធការដែលញាតិញោមពុទ្ធបរិស័ទនិយាយការគ្រប់ចំអត្មាក៏ដឹកមកគឺផងទោះទេអេសូមលើកយកនៅពុទ្ធិកាមួយចំណែកចំណែកអានទីអនុសតិកោតែយើងគប់តែស្គាល់ពីតូននៅក្នុងរងកម្មវិធីបន្តបន្ទាយទីមកដែរគឺជាបន្តនៅក្នុងរយៈពេលនេះហើយក៏ព្រះបរិយាគុណពីទីការៈនិយមទាំងឡាយហើយទីទាំងអស់ពីទីរាល់អានព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គបានបរិនិព្វានទៅហើយបន្សល់ទុកនៅគេមរតកល្អដ៏ពេញពូលជាកថាដែលជាបាវចនៈដ៏ស្ងើមសម្រាប់ចែកជូនដល់ពុទ្ធបរិស័ទទាំងឡាយណាដែលមានសទ្ធាជ្រះថ្លាមានឧបបត្តិហើយពេញចិត្តគោរពបដិបត្តិតាមតន្ត្រីទទួលយកនៅសេចក្តីសុខហើយនៅសេចក្តីចម្រើនឈានទៅដល់ទីបំផុតពោលគឺអមតៈមហានិព្វានដែលជាកន្លែងសម្រាប់ប្រកបឲ្យផុតតាមទីទិដ្ឋភាពក្នុងទីពិភពលោកនេះនៃហេតុនេះគឺបានព្រះអង្គសម្ដែងសន្តោសទុកនៅប្រកបទីក្រើនក្នុងនោះមានអនុសតិស្ដប់ដែលមានសេចក្តីជាចម្រើនថាអត់ឯក្រោតែនឹករលឹកហើយបានញឹកញាប់នៅក្នុងកាត់ពីរូបរបស់យើងអាណាមុសតិប្រកបតិគឺការស្នាក់រលឹកជីវិតរបស់យើងមិនអនាគរថ្ងៃមិនថាជីវិតរបស់អ្នកណាមិនថាព្រោះតាមអ្នកណាមិនថាបុគ្គលណាទេតែតែមានការរវល់ដែលញឹកញាប់មកមកមកចាក់កណ្ដែងរកទិលសំលេលាហេគ្មានទេនៅលើលោកនេះហើយតែព្រះអង្គគិតក្រៅទីឲ្យយើងកុសលកម្មរកប្រព័ន្ធទទួលទានដើម្បីបំពេញក្នុងអត្តជាតិដែលជាអត្តជាតិមួយបន្តអសង្ឃតនៈមកទេសម្រាប់មកពេលដើម្បីធ្វើដំណើរបន្តទៅមុខទៀតនោះលោកអយេធៀបធៀបអំពីការរវល់ធៀបអំពីការមានញឹកធៀបអំពីការអំពើផ្សេងផ្សេងក្នុងឆាកជីវិតរបស់ខ្លួនឯងដើម្បីយើងគិតមកដល់នៅអ្វីដែលជាប្រយោជន៍អ្វីដែលជាអត្ថាខ្លួនយើងក៏ដើម្បីឆ្លក់បញ្ចាំងបបាក់ស្ដាប់ថ្ងៃនេះដើម្បីជាទីជុំគុណៈរបស់យានអនាគតរបស់ព្រះអង្គមានស
ម្ដែងដែរថាខ្លួនជាទីពឹងរបស់ខ្លួនទីបំផុតខ្លួនអាណាណាមួយខ្លួនជាទីពឹងរបស់ខ្លួនគ្មានអាណាជួយអាណាបានទេហើយខ្ញុំបានប្រអយយានរលត់នឹកជានិចអានលអានោះទៅបោរហើយណាលឹកអរដែលពូចង់ចាំកុំអរស្នេហ៍ក្នុងការរស់នៅរបស់យើងសពអ្វីរវល់យ៉ាងណារកហើយណាថាអនុសតិអនុសតិហ្នឹងលោកសង្ខេបព្រៃមកថាមាន10ទី1ហៅថាគុតិអនុសតិហើយទី2អំហេអនុសតិទី3សង្ឃេអនុសតិហើយទី4តៃឡាអនុសតិនៅទី5ចាកាអនុសតិ6ទេរលីអនុសតិ7មរណាអនុសតិ8កាយសតាអនុសតិ9អនាបាអនុសតិ10ឧបសមាអនុសតិតែជាផង1ជាពុទ្ធិកាមួយកន្លែងពុទ្ធិកាមរណៈសម្រាប់ជាញោមដែលបានប្រកលកាយថ្វាយខ្លួនទៅជាជាយកទេវតាជាឧបាសកឧបាសិកាជាភិក្ខុជាសាមណេររួមមកអាណាចជាពុទ្ធបរិស័ទជាសត្វតនជាកូនចៅរបស់ព្រះពុទ្ធជាម្ចាស់ហើយយើងធ្វើការព្រះពិចារណានៅខបន្ទប់នេះប្រចាំកាយហើយខតតបនេះមិនមែនសម្រាប់វិញ្ញាណមួយទេវិញ្ញាណ3វិញ្ញាណដោយគឺថាយើងត្រូវតែស្ញាក់ព្រឹកនេះមិនមែនសម្រាប់ដល់ថ្នាក់ទៅជាថ្នាក់យេថ្នាក់បាថ្នាក់ឧបាសកឧបាសិកាបានពិចារណាលើព្រឹកព្រៃទៅផងទេហើយតែមានជីវិតមានកំណើតជាមនុស្សត្រូវយកផងតំបាប់នេះមកបង្រៀនពួកពិចារណាដើម្បីបានជាប្រយោជន៍ប្រហាទីបំផុតនៃជីវិតរបស់ជាតិទាំងអស់នេះត្រូវតែឆ្លាក់ហើយនឹងដើម្បីបានជាប្រយោជន៍ក្នុងកំណាច់បានបកតើជាមនុស្សជាការក្រឲ្យយើងធ្វើការពិចារណាពិសេសជាជាពុទ្ធបរិស័ទទី1ពុទ្ធិនុសតិនឹងជាការនឹករលឹកចំពោះព្រះពុទ្ធជាអនុសតិអនុសតិសតិជាការអនុលោកនិងរលឹកចំពោះពុទ្ធនិងរលឹកចំពោះពុទ្ធនិងរលឹករៀបណាទីយេជាពុទ្ធបរិស័ទបានសេចក្តីថាមករកអានពុទ្ធសាសនាជាកូនចៅបន្តរបស់ពុទ្ធជាម្ចាស់ដូច្នេះយើងត្រូវនឹងរលឹកចំពោះព្រះអង្គនិងរលឹកចំពោះព្រះអង្គនោះថាព្រះអង្គជាបុគ្គលដ៏អស្ចារ្យបានលះបង់នូវអ្វីៗទាំងអស់លះបង់នូវទ្រព្យសម្បត្តិមហាសក្តិជាសក្តិយ៉ាងបុតជាគោលដៅទ្រព្យសម្បត្តិកំពុងបង្កប់បរិបូរណ៍ពូទីបរិបូរណ៍ហេរមិនខ្វះសម្រាប់ក្រុមបរិការតែទីបំផុតព្រះអង្គបានលះនូវអ្វីៗទាំងអស់នោះដើម្បីចូលទៅសាងនូវប្រកមុខធ្វើនូវសម្មណធម៌ធ្វើទុក្ខរកិរិយាយើងសិក្សាពុទ្ធប្រវត្តិបានទាំងហើយរាប់កាក់ក្រុមអសង្ខ័យ
តម្រង់បានប្រាក់ទៅជាពុទ្ធទីបំផុតបានឆ្លើយទៅជាអក្សរឧបលជាគ្រូនៃមនុស្សនិងទេវតាជាបុគ្គលអស្ចារ្យដែលបានប្រៃគុកជាកំពូលនៃលោកប្រាក់នឹងនៅតែជាធម៌ពុទ្ធពុទ្ធដែលយើងបានសិក្សាទាំងពុទ្ធបកប្រែថ្ងៃនេះមានប្រប្រៃវិដ្ឋនឹងឲ្យជាតាតីជាបុគ្គលមួយដែលថ្លៃថ្លាហេតុនេះយើងត្រូវទៅព្រឹត្តត្រង់កន្លែងនេះគុណរបស់ព្រះអង្គក្រៃលែងគុណរាប់សម្បាអញ្ចឹងយើងជឿចំពោះព្រះពុទ្ធនឹងយើងត្រូវជឿយ៉ាងជឿដោយបញ្ញាថាព្រះអង្គយើងជាពុទ្ធបរិស័ទរស់ណៃបានសុខគួរព្រៃក្រៃមង្គលតោះណៃគឺវេវីតបណៃបានសុខបានអរិយជាតែយើងធ្វើទៅតាមគុណកម្មការហើយយើងធ្វើតាមបតារបស់ព្រះពុទ្ធបើយើងជាកូនចៅរបស់ព្រះពុទ្ធធ្វើអស់ទៅតាមគុណកម្មការធ្វើមិនត្រង់ពុទ្ធិកាទេអានោះគឺជាក្តីសុខដែលចម្រើនវាមិនទៅមានទេហេតុហ្នឹងពុទ្ធបរិស័ទគ្រប់ទីកន្លែងទាំងអស់មិនថាកន្លែងណាទាំងអស់តែរងរឿងរីកចម្រើនពុទ្ធបរិស័ទអង្គជាពុទ្ធបរិស័ទសុខបាត់ហ្នឹងគឺដោយអត្រៃអរលឹងអរលឹងអរលឹងចំពោះគុណដ៏អស្ចារ្យកម្មរបស់ព្រះអិទីបុត្រកំញាណឧបត្រេកំញាណឧបត្រេកគឺរលឹកគុណរបស់ព្រះអរហើយអ្វីទៅនាំថាព្រះអរអរវត្តរបស់ព្រះសម្មាសម្ពុទ្ធាចារ្យដែលព្រះអង្គត្រង់ត្រាស់សម្ដែងទុកមកយ៉ាងក្រើនរួមព្រៃមកមានព្រៃថាកំឲ្យធ្វើបាបឧស្សាហ៍ធ្វើបន់ហើយធ្វើចិត្តឲ្យស្អាតល្អតាំងពីជាទៀតព្រមប្រដៅរបស់ព្រះពុទ្ធទាំងឡាយគ្រប់ព្រះនិងហើយហៅថាព្រះថយតែជាយើងរំលឹកនៅតែចំពោះព្រះថយនេះទី1យើងក៏ពេញសិក្សារៀនសូត្រនៅព្រះថយហើយបានត្រើនដល់ពេញសិក្សាតាមប្រពន្ធជំនាញវិការដែរទេសិក្សាតាមបព្វវាអាចារ្យទេសិក្សាតាមការប្រោសជារបស់ព្រះទេតាណកតិនិយាយទេហើយយើងនឹងប្រលឹកចំពោះព្រះថយព្រះថយមួយទៀតគឺយើងបានសិក្សារៀនសូត្រចេះចាំរួចជាឧបាសកឧបាសិកាបានខ្វាយខ្លួនចំពោះពុទ្ធសាសនាហើយបានធ្វើសមាធិជីវនាប្រកាន់មកតាមតាមផ្លូវមួយផ្លូវពីរផ្លូវបីយើងយកមកទៅទីថាថាតតិការប្រលឹកកុំអោយតែតែចាក់ទៅសត្វធម្មានោះទៅតែអមានទៅរលឹកកុំអោយយករេចនោះហើយធ្វើបានធ្វើទៀនធ្វើសើធ្វើជីវនានហើយអញ្ចឹងសម្លេងហើយដោយអត្រ័យប្រសពតែហើយបើសំធ្វើទៅរួចសិក្សាទៅរួចវែងឆ្ងាយទៅរួចញាណពុទ្ធបរិស័ទហើយជាតកតែជាណាស់ជួយជម្រុញពីខាងក្រៅបំពេញនៅទៅទីបីរាជីគួនហៅថាសីលានុសតិសីលានុសតិនេះគឺសីលាសីលៈសីលៈគឺសិលសិលគឺសំខាន់ណាស់មនុស្សយើងម្នាក់ថាថាប្រកបថាព្រៃថាចក្រថាឯងសំខាន់ណាស់គោះសំខាន់ណាស់អពុះហើយជាមនុស្សតើមានសិលក្នុងខ្លួនចក្រអាជាណាស់ដែលមានសម្លៀកបំពាក់ប្រសិលហើយជាគ្រឿងអលង្ការសិលហើយអាចធ្វើមនុស្សឲ្យមានតម្លៃស
ីនឹងហើយធ្វើមនុស្សឲ្យមានភាពកំពកកំពៃថាប្រកើគឺជាវិជាវៈមួយសម្រាប់រក្សាយកកាយនៅមានចាយរបស់ប្រតិតែនឹងក្នុងជីវិតនៃមនុស្សម្នាក់ណាបើណាក៏ដោយក៏មានសិលក្នុងខ្លួនមានសន្តិភាពត្រឹមត្រូវមានវិជាត្រឹមត្រូវអបតិយវិជាចាត់ទុកថាបុគ្គលនេះមានសិលបុគ្គលណាមានសិលតបទៅទូទីកន្លែងណាក៏ដោយរមែងជាទីរងអានជាទីស្រឡាញ់ពេញចិត្តនៃជំនាញដូចនេះដោយអាចទៅពីនេះយេកាតាមប្រកបនៃដំណើរដែលជាគុណបរិបត្តិបានសមាធិនៅអបោសិទ្ធវិបត្តិទៅ8ជាទីទៅ5នឹងហើយជាលម្អកាត់ខ្លៃម្ដងហើយជាលម្អកាត់ខ្លៃម្ដងដោយរយទៅថាយើងយកថាអរសម្រាប់ធ្វើឲ្យទៅជាមនុស្សគុណគុណគឺបានដល់ទៅ5យ៉ាងអោយណាស់គឺទៅ5តែជាពោធម៌មនុស្សអង្គរបស់ឲ្យមានទៅរកក្នុងខ្លួនខ្លះដើម្បីជាទីពឹងជាទីពុណាតែលែងដល់ប្រតិញ្ញាតែស្បតឡាយបានប្រកាន់ប្រកាន់ទូប្រកបតែលែងដល់ពោកតសតិស្បតឡាយបានបរិបូរណ៍ដល់ពុកកាត់ប្រកបតែលែងដល់ពុទ្ធញ្ញាតែស្បតឡាយបានប្រកាន់ជាមរតកពុទ្ធប្រាណតិប្រកបទៅសិលនៃចិត្តកណ្ដឹងសិលនៃជាយានចង់ធានឆ្លងទៅកាន់ជីវិតដីដីបានគឺត្រូវតែមានទៅបើមានទៅក៏មិនគ្រប់ឆ្លងទៅត្រៃហើយទៅត្រៃនៃបានគឺមិនបានចង់បានគឺត្រូវមានទៅហើយនោះមានជាថាសិលជាយានជាជាស្គៀមត្រូវមានទៅដែលនឹងគឺសំខាន់ណាស់ជាក្នុងពុទ្ធវរៈសង្ឃាអត់ឡងមកតែសំដាននេះមិនថាបសុខមិនថាសុខទេបសុខក៏ដូចនោះដែរបស្វាទៅវិញាបស្វាការសម្រូបសង្ឃរៈតែសំជាទីក្រាស់ស្បាយៀនញោយេកាពុទ្ធវរៈទីឆ្ងាយទាំងអស់ក៏មានចិត្តក្រាស់ក្លាប្រមុខបំរុងក្នុងបសុខអង្គទួតក្តីអង្គក្នុងក្តីដោយអត្រៃទេថាដោយអត្រៃទៅហើយទៅពីការសម្រូបបើគ្មានសិលទេប្រហែលជាញាតិញោមមានចិត្តក្រាស់ក្លាទេបាទហើយយាយតាក៏ដូចមកដែរបានជាទីគោរពប្រណាមមានតម្លាភាពមានបាទអានេះដោយយើងមានទៅទៅពេលដែលយើងជាអ្នកឧបាសកឧបាសិកាទទួលទៅ8ដាក់ទៅ5ទៅមានមុខ8ទូជាមួយយើងមិនហេតុគួយមុខជាផងបាទអានេះឯងគឺថាជាអារកម្មរបស់ទៅទេជាទៅរបស់ទៅបារមីរបស់ទៅរកផលរបស់ទៅយើងបានធ្វើណាបើយើងធ្វើបានគិតប្រកបអីយ៉ាងនេះគឺដល់ការរលឹកទី4មកឲ្យមានទៅហើយទៅលើយេតាបានធ្វើហើយតបពីទៅ8ក្តីទៅ5ក្តីយើងត្រូវណាត្រូវរលឹកបើយើងរលឹកព្រោះយើងរលឹកពេកថាអោអាត្មាឯងគឺជាឧបាសកឧបាសិកាណាស់កម្មទៅ8ហើយតែការបោះកំបីត្រូវធ្វើមិនខ្លះអូយជាសំជាឧបាសកឧបាសិកាឯងបានទទួលសមាធិទៅ5ហើយជានិច្ចសិលមានតបខ្លួនខ្លួនហើយហើយធ្វើវិញឲ្យវាសំដែរណោះឲ្យវាសំដែរហើយមិនមែនតាមអង្គទេក៏ក្នុងកំបីនោះទេក្នុង5ទេរបស់កំអោលពោទាំងអស់ដល់លពោទាំងអស់ទៅទេអត់ទៅជាបុគ្គលក្រា
យើងគឺត្រូវសំខាន់បើយើងនឹករលឹកទៅទៅយើងមានការទេអតែយើងមានការទេអនេះទៅហើយនឹងបើមកជារីកមកបើព្រៀងប្រែជាទៅយើងបានអារម្មណ៍ល្អដោយពិចារណាទៅនៅព្រឹកទៅយើងបានស្ដាប់ស្ដាប់នេះអាចតែឡាទី5ទៅចាក់គៀនឧបតិចាក់គៀនឧបតិចាក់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 នោះគឺការលះបង់អើយទៅជាទៀនមិនស្ទើរជាយានឥឡូវតែចាក់ចាក់វាទុកស្មើជាបន្តជាទៀនយើងរសារទៅមែនប៉ុន្តែត្រូវមានទៀនខ្វះទៀនក៏មិនបានដែរត្រូវមានទៀនអមជាមួយទៀនដើម្បីអាចាជាស្បៀងសម្រាប់ចាក់ទៅទៅវិញអញ្ចឹងចាក់ចាក់ឧបតិចាក់ចាក់ឧបតេនគឺជាកងមួយព្រះអង្គឲ្យយើងមានការនឹករលឹកនឹកឃើញនៅអ្វីដែលយើងបានធ្វើហើយដូចជាលោកយាយគាត់បានធ្វើគាត់មកសិក្សាដល់4តដល់9កូន9ចៅហើយកិច្ចការទាំងឡាយជាច្រើនទៀតការសាងសង់ចាប់តាំងពីបរមបុរាណទៅជាចាក់រហូតមកដល់ពលាថ្មីអញ្ចឹងអង្គការរបស់គាត់របស់គាត់ឯកូនចៅរបស់លោកយាយបានរួមជាមួយលោកយាយតទៅទីក្រទីក្រទៅយូរឡងរហូតមកដល់សម័យបច្ចុប្បន្ននេះបាទអនុអាចារ្យចាក់ចាក់យើង